OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនឹងរំលើកត្រីខ្ញុំពីរគ្រាប់ឡើងកែវដោយសារតែមានគ្នាយើងច្រើនណាស់ណាជាពិសេសអូនអូនតូចតូចហ្នឹងគាត់ចង់ឃើញខ្ញុំលើកអាពីរគ្រាប់ឡើងឡើងកែវទៀតដោយសារតែខ្ញុំចេញវីដេអូវាតាំងពីវានៅទូចហើយវីដេអូវាចេញច្រើនដងមែនតើអាពីរគ្រាប់ហ្នឹងឯងចេញតាំងពីវានៅខៀវរហូតដល់វាវិសក់ឡើងខ្មៅបានតិចតិចរហូតដល់វាលើចាប់ដើមឡើង star បន្តិចបន្តិចហើយឥឡូវនេះរំលងបានចង់កន្លះខែនេះគឺយើងអឺទៅមានគឺយើងចង់ឃើញមួយទៀតចង់ឃើញវាម្ដងទៀតជាលើកចុងក្រោយអញ្ចឹងទៅណា អឺឥឡូវនេះគឺវាលេងដូចមុនហើយគឺយើងគឺថាខ្លួនវាមកក្របមកក្របដូចផ្កាយនៅលើមេឃអញ្ចឹង គឺ star ច្រើនមែនទែនហើយតិចទៀតខ្ញុំលើកវាឡើងកែវឲ្យយើងមើលឲ្យគេយើងមើលហើយចង់ដឹងថាវាស្អាតប៉ុណ្ណាឥឡូវហ្នឹងគឺរំលងដល់ឥឡូវនេះតាំងពីខ្ញុំថតវាដំបូងរហូតមកដល់ឥឡូវនេះវាកន្លះខែនេះគឺយើងតាំងពីវានៅទូចរហូតនិយាយទៅតាំងពីសបុក Black Star មុនហ្នឹងដែលគ្នាយើងទិញទៅហ្នឹងខ្ញុំຕົកពីរគ្រាប់ហ្នឹងឯងតាំងពីវានៅទូចរហូតដល់ឥឡូវហ្នឹងឯងគឺវាចូលមកកន្លះខែហើយចូលកន្លះខែជាងជិត20ថ្ងៃហើយឥឡូវគឺគាត់មិនមែនដូចមុនទេគឺយើងអាចអស់ទៅមើលរូបរាងពួកឯងបានកាលពីមុនរូបរាងមិនស្អាតអញ្ចឹងទេអឺហើយខ្ញុំអត់នឹងផុសវីដេអូអីទេខ្ញុំចេះតែធ្វើវីដេអូនឹងផុសទៅដោយសារតែវីដេអូបង្កាត់ត្រីនៅសល់2ថ្ងៃទៀតមិនផុសកើតដោយសារតែចាំត្រីចេះស៊ីចំណីសិនគឺយើងចាំចេះស៊ីចំណីចាំផុស OK នេះគឺយើងមើលបានណាឥឡូវវាឡើងកែវហើយគឺថាស្អាតមែនតើហើយអាមួយគ្រាប់អាពីរគ្រាប់ហ្នឹងមានគេយើងសុំទិញរហូតដល់តម្លៃ50រៀលតែប៉ុន្តែត្រីខ្ញុំវាមិនថ្លៃដល់ថ្នាក់ហ្នឹងទេគ្រាន់តែខ្ញុំវាអត់លក់ដោយសារអីដោយសារតែចិត្តស្រឡាញ់មនុស្សចេតនានៅជាមួយវាអញ្ចឹងទៅណាគឺយើងហើយគិតទៅគឺយើងសបុកវាមកសបុកទុកពីរគ្រាប់អញ្ចឹងហើយលក់ទៀតក៏ពិបាកដែរគឺលក់អត់កើតទេអឺ3គ្រាប់អាមួយគ្រាប់នេះពងតែប្រកាត់បាត់ហើយតែមួយគ្រាប់ទៀតអត់សក់ទេសក់តែពីរគ្រាប់នេះឯងគេយើងបានរូបរាងវាមួយមួយគឺស្អាតមែនទែនផ្កាយឡើងពេញខ្លួននេះផ្កាយហើយអឺបើនេះខ្ញុំត្រៀមប្រកាត់អាពីរគ្រាប់ហ្នឹងត្រៀមប្រកាត់ដែរតែចាំមីមេរៀងត្រូវទីសិនមីមេឥឡូវរឿងរៀងស្ទើរទំហំពេកតាឈ្មោះពីរគ្រាប់ធំលឿនវាចូល M បូកហើយទៅពេលមីមេហ្នឹងនឹងត្រឹម S បូកទៅប្រកាត់អត់តន់កើតខ្ញុំអត់តន់ប្រកាត់ចាំមើលមីមេឡើងស្រាយ M សិនចាំប្រកាត់ហើយអញ្ចឹងអាពីរគ្រាប់នេះនៅព្រៅដល់ឥឡូវគឺយើងស្បុកជាមួយគ្នាម៉ែឪមួយគ្នាតែរូបរាងវាខុសគ្នាគឺយើងអាមួយជើងខាងក្រោមក្រហមអាមួយជើងខាងក្រោមពណ៌លឿងតែបើនិយាយពីតម្រងរូបរាងគឺវាដូចគ្នានឹងឯងគឺអត់ខុសគ្នាទេតែវាខុសតែពណ៌បន្តិចហើយកតុយវាអាមួយប៉ាកពណ៌ yellow អាមួយប៉ាកពណ៌ red ពណ៌ក្រហមហើយលឿងអញ្ចឹងទៅនិយាយថាពីរក្រុមស្អាតតាំងពីទូចមកគេយើង។